Ripsu, Swakum Chitmai Mokan Prap Chom Chom, Knumba Sutin, Capipate Mate Adobe Camera Raw, Banfoka Update, Mokan Jumnon of Pram Joy Zone, Diban on Time no Mukni Tmai Mujum Diving through Chimun, Nakanka Edit Group. Chẳng nhưng trong đăng tha Adobe Camera Raw ban thêm một nghĩa gọi là tool về class từ 10 Adobe Camera Raw chùm non đọc 5.0 ban phơi ca update và thêm từ lơ pi chùm nói thì muối cứ healing tí pi chùm muối nướng mask bà chẳng nó khả healing ca muốn cứ dương biên tool từ muối tê hay tool muối nướng về phơi ca ở bàn lò tiện chẳngสำหรับการประปราរបស់ខ្ញុំគឺខ្ញុំអត់ដែលប្រើប្រាស់ healing នៅក្នុង Adobe Camera Raw ទេគឺខ្ញុំចូលទៅ clone នៅក្នុង Photoshop ព្រោះដោយសារវាធ្វើការបានល្អប្រសើរជាងប៉ុន្តែក្រោយមកទៀតនេះគឺវាបានធ្វើការ update បន្ថែមជាមួយនឹង tool ចំនួន 2 ទៀតហើយទៅលើសមត្ថភាពនៅក្នុងការ clone ក៏វាបានធ្វើការបានល្អច្រើនជាងមុនផងដែរបាទដោយតាមការប្រើប្រាស់សាកល្បងរបស់ខ្ញុំទៅលើ heal គឺវាអាចសម្គាល់ទៅលើស្នាមដែលយើងចង់លុបចង់កាត់ហ្នឹងបានល្អប្រសើរជាងមុនបាទអញ្ចឹងខ្ញុំគិតថាវាធ្វើការ update ច្រើនទៅលើការ clone នេះហើយក៏យើងមានមុខងារ2បន្ថែមទៀតទី1គឺ content aware remove ហើយជាមួយនឹងទី2គឺ clone បាទហើយ content aware remove គឺយើងអាចបន្ថយឬមួយក៏បន្ថែម opacity បានបាទកំណត់នៅលើនឹងហើយជាមួយនឹង clone គឺយើងអាចកំណត់ទៅលើ fader ហើយជាមួយនឹង opacity បានបន្ថែមទៀតផងបាទអញ្ចឹងនៅពេលដែលយើងធ្វើការ clone ទៅលើស្នាមនៅលើមុខគឺវាមិនមានអីជាបញ្ហាទេគឺវាធ្វើការបានល្អមែនតើហើយបើទៅលើស្នាមដែលវាធំឬក៏យើងចង់ clone នៅលើរូបដែលយ៉ាងពិបាកតិចគឺវាធ្វើការមិនទាន់បានល្អទេប៉ុន្តែបើជាទូទៅនៅក្នុងការ clone ស្នាមកាត់ស្នាមឬក៏យើង clone របស់តិចតួចដែលវានៅជាប់នៅក្នុងរូបភាពហ្នឹងគឺវាធ្វើការបានល្អបាទមកដល់ចំណុចទី2ដែល Adobe Camera Raw ចំនួនចុងក្រោយនេះបាន update គឺតាក់ទងជាមួយនឹង mask បាទអញ្ចឹងកន្លែង mask នេះគឺពីមុនយើងមានតែ select object ហើយជាមួយនឹង select sky ហើយជាមួយនឹងមុខងារមួយចំនួនផ្សេងទៀតប៉ុន្តែចំនួនចុងក្រោយនេះគឺវាបានបន្ថែមទៅលើចំណុច3បាទទី1គឺតាក់ទងជាមួយនឹង select background បាទដែល select background នេះកាលពីមុនគឺខ្ញុំចូលចិត្តធ្វើវាប៉ុន្តែខ្ញុំធ្វើដោយយើង select object ហើយបន្ទាប់មកទៀតខ្ញុំយកពាក្យថា invert អញ្ចឹងនៅពេលហ្នឹងគឺវា select background ឲ្យយើងហើយប៉ុន្តែនៅក្នុងចំនួនចុងក្រោយនេះគឺ Adobe Camera Raw នេះគឺវាបានគ្រាន់តែយើងចុចទៅលើ select background ទៅគឺវា select ឲ្យយើងហើយអញ្ចឹងវាមានភាពងាយស្រួលជាងមុនច្រើនហើយមួយទៀតក៏មានបន្ថែមទៅលើ select object បាទគឺដូចនៅក្នុង Photoshop អញ្ចឹងយើងគូសទៅចំកន្លែងណាដែលយើងចង់ select វត្ថុណាមួយដែលយើងចង់ select វានឹង select ឲ្យយើងហើយបាទបន្ថែមទៅលើនឹងទៅទៀតក៏មានមុខងារមួយទៀតគឺសម្គាល់ទៅលើមុខមនុស្សផងដែរមានន័យថានៅពេលដែលយើងថត2នាក់3នាក់4នាក់អញ្ចឹងយើងចង់select ទៅលើអ្នកណាម្នាក់គឺយើងអាច select បានម្នាក់ហើយយើងអាចកែពណ៌កែពន្លឺបាននៅលើនឹងតែម្ដងបាទហើយនៅក្នុងកន្លែង people ហ្នឹងក៏អាចសម្គាល់ទៅលើ fake skin បាទ body skin ហើយជាមួយនឹងយើងអាច select ទៅលើភ្នែកដើម្បីយើងអាចតម្លើងពន្លឺដកពន្លឺឬក៏ select ទៅលើបបោមាត់ដើម្បីតម្លើងពណ៌ដូរពណ៌អីចឹងទៅបាទអញ្ចឹងវាមានភាពងាយស្រួលមែនទែនហើយសក់ក៏យើងអាច select សម្គាល់បានផងដែរអញ្ចឹងទាំងអស់នេះគឺជាការ update ថ្មីមួយដែលយើងគិតថាវាកាន់តែឆ្លាតវៃសម្គាល់ទៅលើផ្នែកផ្សេងៗនៅក្នុងរូបភាពដែលយើងអាចងាយស្រួលនៅក្នុងការ edit ទាំងអស់នេះគឺជាការ update ថ្មីរបស់ Adobe Camera Raw ចំនួនទី 15.0 អ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរ complete comment នៅខាងក្រោមផងអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត